្រុមអត្តពលិកកម្ពុជាបានឈ្នះមេដាយមាសពីការប្រកួតកីឡាវិញ្ញាសាប៉េតង់គឺកីឡាករពុទ្ធយ៉ងច័ន្ទដារ៉ានៅក្នុងការប្រកួតកីឡានិស្សិតអាស៊ានក្រុមអត្តពលិកកម្ពុជាបានឈ្នះមេដាយមាសលើកដំបូងនៅក្នុងការប្រកួតកីឡាសកលវិទ្យាល័យអាស៊ានលើកទី21ឆ្នាំ2024នៅទីក្រុងសារ៉ាបាយ៉ាប្រទេសឥណ្ឌូនេស៊ីកាលពីល្ងាចថ្ងៃទី27ខែមិថុនាឆ្នាំ2024មេដាយមាសក្របខ័ណ្ឌកីឡានិស្សិតអាស៊ានលើកដំបូងសម្រាប់កម្ពុជានេះដណ្ដើមបានដោយកីឡាករប៉េតង់ពុទ្ធយ៉ងច័ន្ទដារ៉ាបន្ទាប់ពីយកឈ្នះគូប្រកួតជាបន្តបន្ទាប់ពិសេសគឺបានយកឈ្នះកីឡាករថៃនៅក្នុងវគ្គប្រដាប់ប្រដ្ឋដើម្បីក្រុងមេដាយមាសឬវិញ្ញាសាឯកតាជុនបរោះមួយទៅនឹងមួយនេះតែម្ដងទន្ទឹមជាមួយគ្នានោះដែរកីឡាករនីប៉េតង់ហៀងវិជនីក៏ដណ្ដើមបានមេដាយសំរិទ្ធមួយគ្រឿងផងដែរបន្ទាប់ពីប្រកួតឈ្នះកីឡាករនីថៃក្នុងវគ្គដណ្ដើមចំណាត់ថ្នាក់លេខ3លើវិញ្ញាសាវាយកពិន្ទុនៅល្ងាចថ្ងៃប្រហោះនោះសរុបលទ្ធផលក្រោយដំណើរការប្រកួតរយៈពេល3ថ្ងៃកន្លងមកពេលនេះក្រុមកីឡានិស្សិតកម្ពុជាដណ្ដើមបានមេដាយសរុប3គ្រឿងជាបណ្ដោះអាសន្នរួមមានមេដាយមាស1ប្រាក់1និងសំរិទ្ធ1សម្រាប់មេដាយប្រាក់គឺដណ្ដើមបានដោយកីឡាករនីយូដូកៅវណ្ឌឿនលើវិញ្ញាសាប្រយុទ្ធទម្ងន់ក្រោម48គីឡូក្រាមសូមបញ្ជាក់ថាការប្រកួតកីឡានិស្សិតក្របខ័ណ្ឌអាស៊ានខាងលើបានចាប់ផ្ដើមពីថ្ងៃទី25ខែមិថុនាដល់ថ្ងៃទី6ខែកក្កដាឆ្នាំ2024លើ21ប្រភេទកីឡាសម្រាប់កម្ពុជាគឺបានបញ្ជូនប្រតិភូសរុប45នាក់លើ6ប្រភេទកីឡាចូលរួមប្រកួតរួមមានកីឡាប៉េតង់កីឡាតៃក្វាន់ដូ WT កីឡាអត្តពលកម្មកីឡាហែលទឹកកីឡាយូដូកែប៊ុនខៀងរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានប្រតិភូ